ថ្ងៃនេះខ្ញុំកណាខ្ញុំបាទសឹមសុខាសូមចូលមកចែករំលែកនៅព្រះធម៌មួយទៀតយើងហៅថាវន្ទាមីពុទ្ធាងភវបរតនាងហ្នឹងឬក៏ពុទ្ធបាទនមសិការតែមានបល័យមានទាំងប្រែជាពាក្យកាព្យហើយប្រែជាពាក្យកាព្យនេះគឺពិរោះណាស់ហ្នឹងហើយអញ្ចឹងសូមអញ្ជើញញាតិញោមដែលអត់ទាន់ចេះហើយចង់សិក្សាផងនោះសូមអញ្ជើញមករៀនជាមួយខ្ញុំកណាខ្ញុំបាទតោះវន្ទាមីពុទ្ធាងប្រែកាព្យអញ្ចឹងទៅអានបល័យសិនសូមអានមួយមួយមកវន្ទាមីពុទ្ធាងអានតាមតែម្ដងមកភវបរតនាងភវបរតនាងតេលោកកេតំតេលោកកេតំតេភវេកនិថងតេសំតោតេភវេកនិថងយោលោកសេថោយោលោកសេថោសកលំកិលេសំសកលំកិលេសំឆេទ្វាណៈឆេទ្វាណៈពោធិសេចណាងពោធិសេចណាងអនន្តំយ៉ាងណមតិយៈអនន្តំយ៉ាងណមតិយៈច្បាស់អត់អ្នកញោមអានស្ដាប់ច្បាស់អត់ណតិយាណតិយាពុលិណេចតិរេពុលិណេចតិរេយ៉ាងសច្ចពន្ធៈគិរិកេយ៉ាងសច្ចពន្ធៈគិរិកេសុមនីជាចលៈគេសុមនីចលៈគេយ៉ាងតថាយោនកពុរេយោនកពុរេមុនិណោចបាទាំងតាំងមុនិណោចបាទាំងតាំងបាតលញ្ចអ្នកមាមិហੰបាតៈលញ្ចៈអ្នកមាមិហੰសេរៈសាអ្នកមាមិសេរៈសាអ្នកមាមិសុវណ្ណមាសុវណ្ណមាលីកេសុវណ្ណបពតេសុវណ្ណបពតេសុមនៈកោតេសុមនៈកោតេយោនកពុរេយោនកពុរេនមតិយៈនមតិយៈណតិយាណតិយាបញ្ចបាទៈវរង្គបញ្ចបាទៈវរង្គឋានំអហង្វន្ទាមិទុរតោអហង្វន្ទាមិទុរតោអញ្ចឹងបល័យយើងចប់ត្រឹមហ្នឹងហើយយើងទៅសូត្របល័យមកសិនណាតោះវន្ទាមិពុទ្ធាងភវៈបរតនាងតិលោកកេតំតិភវេកនិថងយោលោកសេថោសកលង្កិលេសង្ឆេតទ្វាណេពុទ្ធេសិជ្ជនាងអនន្តង្យំនមមតិយៈណតិយាពុលិណេចតិរេយ៉ាងសច្ចពន្ធគិរិកេសុមនីចលៈគេយ៉ាងតថាយោនកពុរេ
มุนิโนจะปาเตียงตังปาเตลันจะเนี่ยมีมีหังสมโตในไหลนี้เนี่ยมีมีหังนะเนี่ยมีมีหังอ่ะสมช่วยประทายมติมาปาเตลันจะเนี่ยมีมีหังเซราซาเนี่ยมีมีโซวันนะมีลิเกโซวันนะปะปะเตสุมาเนโกเดโยนะคาปุเรนัมมัติยะยะนาติยะปัญจะปาตะวรังทานังอหังวันติยะมิตุระตาวจังนะให้เตอสูตรสมรายแต่มาดองព្រះសម្បាញុងពុទ្ធវិសេសផុតត្រៃលោកាគ្មានមនុស្សឬទេវតាព្រមានាប្រដូចបានកំចាត់នៅកេងលែងគ្មានឲ្យសេះនៅសល់ខានញ៉ាំងជន់ទាំងប៉ុនមានជាអនន្តឲ្យត្រាស់ដឹងខ្ញុំសូមថ្វាយបង្គំនៅព្រះបរមជាទីពឹងព្រះផងឆ្លងផុតស្ទឹងបានដល់ច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យធំត្រឆៃបង្ហាញត្រោយតែមួយព្រះអង្គហើយជាទីពឹងក្នុងត្រៃភពមេព្រំទាំងទេវតានិងមនុស្សសាតែងគោរពចូលជ្រកនៅក្រៅមលប់ពុទ្ធិញានបានសុខខាចាប់ហើយអញ្ចឹងចាប់ហើយឥឡូវសូមអាសាទៀតចាស់ទាំងបល័យទាំងប្រែមកវិញមកតាវន្តាមិពុទ្ធេងភវៈបរតនង្តេលោកាកេតំតិភវេកានិថងយោលោកាសេថោសកលំកិលេសង្ឆេទ្វានិពុទ្ធេសិជ្ជនំអនន្តំយ៉ាងនមមតិយនតិយាពុលេនេចតៃរេយ៉ាងសេចក្ពន្ធគិរិកេសុមនីចលៈកេយ៉ាងតថេយោនកពុរេមុនីណូចបតិងតំបតលិញ្ញនមិយមិហង្នសេរសានមិយមិសវណ្ណមិយលេកេសវណបបតេសមណកោដេយោនកពុរេនមតិយនតិយាបញ្ចបតវរង្ឋានង្អហង្វន្តិយមិទុរតោព្រះសម្បាញុពុនវិសេផុតត្រៃលោកាគ្មានមនុស្សឬទេវតាព្រមានាប្រដូចបានកំចាត់នៅកេងលែងគ្មានឲ្យសែងនៅសល់ខានញ៉ាំងជន់ទាំងប៉ុនមានជាអនន្តឲ្យត្រាដឹងខ្ញុំសូមថ្វាយបង្គំនៅព្រះបរមជាទីពឹងព្រះអង្គឆ្លងផុតស្ទឹងបានដល់ច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យធំត្រឆៃបង្ហាញត្រើយតែមួយព្រះអង្គហើយជាទីពឹងក្នុងត្រៃភពមេព្រំទាំងទេវតានិងមនុស្សសាតែងគោរពចូលជ្រកនៅក្រៅមលប់ពុទ្ធិញានបានសុខហា